ណាដូចជាម្បាសក់បាសិកាដែលមានសទ្ធាជ្រះថ្លាជឿគុណប្រតនៈប្រៃហើយមានបញ្ញាដឹងច្បាស់នៅពុទ្ធគុណធម្មគុណសង្ឃគុណហើយនោះក៏មានការថិតថានចិត្តឡើងក្នុងការបរិច្ចាគជីវិតពិតមែនតែមិនបានសម្រាប់ខ្លួនដូចជាប្រតនៈត្រៃដូចជាការកសាងរបស់ព្រះបរមពុទ្ធសាសន៍ឬក៏អគ្គសាវកអីដែលដោយជាសម័យខ្លះជ្រះថ្លានឹងប្រតនៈត្រៃទេចឹងទៅក៏យកសម្ពុតជាលក់ប្រេងមករុំខ្លួនហើយក៏បូជាទៅដោយភ្លើងដុតសម្ពុតនោះម្យ៉ាងដើម្បីបានជាប្រតិកណាបំភ្លឺនៅពេលរាត្រីផងហើយមានការបរិច្ចាគជីវិតពិតបុជាចំពោះប្រតនៈត្រៃនោះដោយសេចក្តីជ្រះថ្លាចំពោះគុណឃើញថាវត្ថុដែលសម្រាប់បុជានោះមិនមានអ្វីឲ្យវាថ្លៃថ្លាជាងជីវិតនេះទេក៏លះបង់ជីវិតនឹងឯងដោយសេចក្តីជ្រះថ្លាចំពោះគុណមិនមែនជារឿងតូចមិននោះមិនមែនជារឿងក្តីចង្អៀតចង្អល់ឧបាយាសៈអីដើម្បីនឹងសម្លាប់ជីវិតខ្លួនឯងទេអាហ្នឹងវាជារឿងការសម្លាប់ខ្លួនឯងប្រព្រឹត្តទៅដោយចិត្តបាបចិត្តសៅហ្មងអាការបូជាជីវិតថ្វាយចំពោះប្រតនៈត្រៃពោលដោយចិត្តជ្រះថ្លាមិនមានអ្វីឲ្យវាមានតម្លៃសមគួរនឹងប្រតនៈត្រៃសោះក្នុងការបូជានោះមានតែជីវិតនេះព្រមជាមួយគ្នានឹងភ្លើងទៅទីប្រែងអញ្ចឹងទៅដោយច្រើនបុគ្គលដែលមានឧបនិស្ស័យបំពេញបារមីពុះពោះមានព្រះបរមពរិស័ទជាដើមនឹងក៏ប៉ុន្តែគ្រាន់តែមានការអធិដ្ឋានដើម្បីថាអាត្មាអញមិនលះបង់នៅប្រតនៈត្រៃឡើយសំបីមានអ្នកដតីមកសម្លាប់គម្រាមកំហែងដើម្បីនឹងបរាជីវិតអាត្មាអញបើថាអាត្មាអញនឹងឯងមិនលះបង់ប្រតនៈត្រៃចោលទេគេនឹងសម្លាប់យ៉ាងនេះក៏សុខចិត្តស្លាប់ក៏សុខចិត្តស្លាប់សុខចិត្តដើម្បីថាគេសម្លាប់យ៉ាងណាក៏សម្លាប់ទៅគេកាប់គេចិញ្ច្រាំគេដុតគេរោលអីយ៉ាងម៉េចក៏ធ្វើទៅតាមចំណង់ចំណូលចិត្តក្តីប្រាថ្នារបស់គេតែឲ្យអាត្មាអញនឹងឯងបែរងាករេចេញអំពីប្រពុតពធប្រសង់ដើម្បីនឹងថាមិនគោរពមិនរាប់អានមិនបូជាមិនថ្វាយបង្គំមិនជ្រះថ្លានោះគឺអាត្មាអញមិនអាចនឹងប្រព្រឹត្តទៅដើម្បីលះបង់ប្រតនៈត្រៃឡើយគឺលះបង់នៅជីវិតលះបង់នៅជីវិតនឹងគឺអាចដើម្បីរាប់បញ្ចូលបានថាជីវិតបរិច្ចាគហើយចំពោះគុណរបស់បាសកបាសិកានឹងប៉ុណ្ណឹងទៅណាណាអាត្មាភាពព្រះនាមគិនណាអត់ទោសព្រះនាមគិនគិនហួរណាសូមឱកាសសាទរនៅបញ្ហាធោចំពោះលោកគ្រូនៅក្នុងកាមាវចរៈកុសល24នោះគឺមហាកុសលចិត្ត8មហាវិបាក8មហាកិរិយា8សូមសួរថាមហាវិបាក8នោះគឺអ្វីខ្លះ
កិរិយា8នោះដូចម្តេចខ្លះទី2សូមលោកគ្រូបញ្ចូលពីលក្ខណៈផ្សេងគ្នារវាងកុសលវិបាកនិងកិរិយាផងណាចំពោះសេចក្តីនេះក៏គួរប្រគុណម្ចាស់ថាសាកសួរឲ្យដែរពីព្រោះបើមើលនៅក្នុងសិភើអភិធម្មតសង្កហៈដោយសង្ខេបក៏មានការរៀបរាប់គ្រប់គ្រាន់នៅក្នុងមហាកុសលតែប៉ុណ្ណោះមានឈ្មោះរៀបរៀងតាមលំដាប់ទី1រហូតដល់8ចឹងទៅហើយដល់ទៅមហាវិបាកនិងមហាកិរិយាក៏គ្រាន់តែសរសេរប្រាប់ថាមានឈ្មោះដូចជាមហាកុសលណាស់ហ្នឹងអញ្ចឹងគឺយើងមិនអាចដើម្បីនឹងធ្វើការយល់ចុចចិត្តឲ្យបានច្បាស់ចំពោះមហាវិបាកនិងមហាកិរិយាពិតមែនតែមានឈ្មោះដូចជាមហាកុសលឧទាហរណ៍ថាមហាកុសលទី1ឈ្មោះថាសោមនស្សសហកតំញាណសម្បយតំអសង្ខារិកំអានឹងជាមហាកុសលចិត្តចឹងណាទៀតនឹងព្រោះមហាកុសលនេះកើតឡើងនៅក្នុងជីវ័នប្រព្រឹត្តទៅនៅក្នុងបញ្ញកិរិយាវត្ថុទាំងឡាយទាំងពួងមានការធ្វើទានមានការរក្សាសីលជាដើមនឹងដល់ទៅមហាវិបាកក៏មានឈ្មោះចឹងដែរសោមនស្សសហកតំញាណសម្បយតំអសង្ខារិកំក៏ប៉ុន្តែមិនមែនមានកិច្ចដូចជាកុសលទេនឹងមានឈ្មោះដូចគ្នាមែនប៉ុន្តែកុសលធ្វើជាវណ្ណកិច្ចតែម្យ៉ាងប្រតិទនៅក្នុងការលះបង់នៅបាបអកុសលក្នុងខណៈនៃកុសលនោះកើតឡើងសម្បីមិនបាច់ជាសមុឆេទក៏ដោយប៉ុន្តែវាមានការប្រព្រឹត្តទៅនៅក្នុងខណៈនៃកុសលដែលកើតឡើងនោះប្រតិក្នុងទានក្នុងសិលក្នុងភាវនាយ៉ាងណាយ៉ាងណាក៏លះបង់នៅបាបក្នុងខណៈនោះនោះចិត្តស្ងប់រងាប់ប្រតិក្នុងកុសលនឹងហើយឯចំណែកវិបាកគឺវាជាផលរបស់មហាកុសលនឹងព្រមអាកុសលនេះវាអាចដើម្បីមានកម្លាំងជាបច្ច័យញ៉ាំងវិបាកឲ្យកើតឡើងឯចំណែកមហាវិបាកនឹងដែលកើតនោះមានកិច្ចដីឡែកផ្សេងទីមហាកុសលដូចជាបដិសន្ធិកិច្ចនឹងនៅពេលហ្នឹងគឺមិនមានកិច្ចដើម្បីលះបង់នៅបាបនៅអកុសលអីទេមហាវិបាកដែលធ្វើកិច្ចបដិសន្ធិហ្នឹងព្រោះវាគ្រាន់តែជាផលនៃមហាកុសលហ្នឹងមហាកុសលហ្នឹងឯងជាបច្ច័យញ៉ាំងមហាវិបាកហ្នឹងឲ្យកើតឡើងក្នុងកាមសុគតិភពនេះជាមនុស្សឬជាទេវតាមុនដំបូងហ្នឹងឯងដែលឈ្មោះថាបដិសន្ធិព្រោះបានតដោយចំពោះអំពីចុតិចិត្តក្នុងភពមុនហ្នឹងមកនឹងចុតិពីអបាយភូមិឬចុតិពីមនុស្សឬចុតិពីទេវតាឬចុតិពីព្រហ្មហ្នឹងមកហើយមហាវិបាកហ្នឹងក៏កើតឡើងដោយអំណាចនៃមហាកុសលកម្មហ្នឹងជាបច្ច័យមហាវិបាកហ្នឹងឯងដែលកើតឡើងមុនដំបូងក្នុងភពថ្មីហ្នឹងធ្វើកិច្ចបដិសន្ធិហើយតម្រង់ភពជាតិកំណើតរក្សាប្រភេទនៃវិបាកដែលធ្វើកិច្ចបដិសន្ធិនឹងឯងហៅថាប្រវាំនឹងមិនឲ្យដូរផ្លាស់
ទៅជាដតីទេសវាំងនឹងអានឹងកិច្ចរបស់មហាវិបាកនោះណាគឺមានចុតិកិច្ចគឺមានតតិលំបណកិច្ចអីនឹងអញ្ចឹងទៅប៉ុន្តែមិនមែនជាជីវណកិច្ចដូចជាមហាកុសលទេសរុបមកគឺថាមួយគឺជាហេតុមួយគឺជាផលមហាកុសលនឹងគឺជាហេតុមហាវិបាកនឹងគឺជាផលរបស់មហាកុសលនឹងប៉ុណ្ណឹងណាទៀតហើយចំណែកឈ្មោះនឹងគឺថាដូចគ្នានឹងមហាកុសលអញ្ចឹង1 2 3រហូតដល់8ដែលក្រន្ធថាក្រន្ធថា1ជាមហាកុសលចិត្ត1ជាមហាវិបាកចិត្តអញ្ចឹងហើយចំណែកមហាកិរិយាមហាកិរិយានឹងគឺមាននៅក្នុងសន្តានរបស់ព្រះអរហន្តដែលប្រព្រឹត្តទៅនៅក្នុងការធ្វើទានក្នុងការរក្សាសីលឬក៏ប្រព្រឹត្តទៅដោយការងារល្អល្អគ្រប់យ៉ាងទាំងអស់ដែលជាកាមវិចរៈចិត្តក្នុងការស្លៀកស្បង់ប្រដាប់បាតនិងចីវរនិងនិមន្តបិណ្ឌបាតនិមន្តឆាន់សំដែងធួស្ដាប់ធួអីនឹងយ៉ាងណាមានការប្រព្រឹត្តទៅជាមហាកិរិយានឹងមិនមែនជាកុសលទេពីព្រោះព្រះអរហន្តថេរណាស្រមបានកំចាត់បង់នៅបាបអកុសលអស់ហើយដោយអរហត្តមគ្គអញ្ចឹងអរហត្តមគ្គហ្នឹងគឺជាកុសលចុងក្រោយគេបំផុតក្នុងជីវិតនៃសង្សារវដ្តនឹងអរហត្តមគ្គហ្នឹងជាកុសលប៉ុន្តែកុសលចុងក្រោយចាប់អំពីនឹងទៅកុសលជាតិហ្នឹងឈប់កើតហើយពីព្រោះអីពីព្រោះមិនមានអកុសលនឹងសំដីអនុស័យយ៉ាងណាយ៉ាងណីបន្តិចបន្តួចក៏មិនមានក្នុងសន្តានព្រោះបានលះបង់អស់ដោយអរហត្តមគ្គដូច្នេះជាតិជាកុសលក៏អត់មានកិច្ចអ្វីដើម្បីថានឹងត្រូវលះត្រូវវាចាបាបអកុសលទេប៉ុន្តែសេចក្តីល្អដែលប្រព្រឹត្តទៅនៅក្នុងសន្តាននោះឯងមានប្រភេទលក្ខណៈដូចជាមហាកុសលអញ្ចឹងក្រំតែថាមិនបានញ៉ាំងផលឲ្យកើតដូចជាមហាកុសលមហាកុសលដែលអាចញ៉ាំងផលឲ្យកើតឡើងបានក៏មកអំពីមហាកុសលនឹងឯងនៅក្នុងអំណាចនៃកិលេសនឹងដែលជាឧបនិស្សយបច្ច័យគឺជាទីអាស្រ័យដ៏មានកម្លាំងញ៉ាំងមហាកុសលឲ្យកើតអញ្ចឹងមហាកុសលនឹងវានៅក្នុងពួកវត្តដាក់អាចដើម្បីញ៉ាំងផលឲ្យកើតឡើងបានឯចំណែកមហាកិរិយាពិតមែនតែមានការប្រព្រឹត្តទៅក្នុងកិច្ចការងារដូចជាមហាកុសលប៉ុន្តែមហាកិរិយានេះមិននៅក្រោមអំណាចនៃកិលេសទេនឹងអញ្ចឹងគឺមហាកិរិយានេះគ្រាន់តែប្រព្រឹត្តទៅនៅក្នុងជីវិតនៃព្រះអរហន្តដែលមានបច្ចុប្បន្ននៅតែប៉ុណ្ណោះនឹងដល់ទៅពេលបរិនិព្វានក៏មិនមានការតាក់តែងដោយកម្មបច្ច័យឯណានេះមួយឲ្យមានបដិសន្ធិឡើយនឹងមហាកិរិយានោះបានសេចក្តីថាមិនមែនជាហេតុដែលសម្រាប់នាំឲ្យមានមហាវិបាកឡើយនឹងទៅខុសអំពីមហាកុសលត្រង់កន្លែងហ្នឹងអញ្ចឹងណាទៀតអញ្ចឹងនឹងខ្លីៗប៉ុណ្ណឹងសិនចុះយូរទៅគុណចាស់នឹងបានយល់ជ្រាបកាន់តែច្រើនឡើងហើយណាហើយសិក្សាអំពីរឿងចេតសិកដែលប្រកបជាមួយគ្នានឹងមហាកុសលមហាវិបាកមហាកិរិយានឹងផងទៅឲ្យឃើញថាវាខុសគ្នានោះយ៉ាងណា
ដូចជានៅក្នុងមហាកុសលវាអាចមានអបមញ្ញា2វាអាចមានវិរតិ3កើតជាមួយបានព្រោះក្នុងគណៈនោះវាមានតតិយគបហានៈណាតតិយគបហានៈក្នុងគណៈនៃមហាកុសលកើតឡើងនឹងអាហ្នឹងទៅត្រូវលះបង់នៅអកុសលណាណាដោយណាយអបមញ្ញាត្រូវលះបង់អកុសលណាណាដោយអំណាចវិរតិនឹងប៉ុន្តែដល់ទៅមហាវិបាកអត់មានអបមញ្ញាអត់មានវិរតិអីទេពីព្រោះមហាវិបាកហ្នឹងមិនប្រព្រឹត្តទៅដើម្បីលះដើម្បីវានៅអកុសលណាឡើយនឹងហើយក៏មិនប្រព្រឹត្តទៅដើម្បីករណាមុទិតាអីទេព្រោះក្នុងគណៈហ្នឹងគឺមិនមានសត្វបញ្ញត្តិមកជាអារម្មណ៍នៃមហាវិបាកឡើយណាអញ្ចឹងអត់មានវិរតិអត់មានអបមញ្ញាអីក្នុងមហាវិបាកទេវាខុសគ្នាដោយសម្មយុត្តិធម៌អញ្ចឹងទៀតហើយដល់ទៅមហាកិរិយាអាចមានអបមញ្ញាកើតរួមជាមួយនៅពេលណាដែលមានសត្វបញ្ញត្តិជាអារម្មណ៍នាំឲ្យមានករណាមុទិតាក្នុងសន្តានព្រះអរហន្តថេរណាស្របណាចឹងឬក៏មានមេត្តាដែលជាអតោសចេតសិកឬក៏មានឧបេក្ខាដែលជាតត្រមឆត្តតាចេតសិកនឹងចឹងទៅប៉ុន្តែវិរតិអត់មានទេក្នុងមហាកិរិយាពីព្រោះអីពីព្រោះវាអត់មានអកុសលប្រភេទណាមួយដើម្បីមហាកិរិយាលះវាឡើយហ្នឹងចឹងនឹងវាខុសគ្នាដោយសម្មយុត្តធម៌អញ្ចឹងណាចាណាហើយទី3នោះគុណចាស់សាក់ធួរថាអាត្មាបានស្ដាប់លោកគ្រូសំដែងថាមានព្រះអរិយបុគ្គលច្រើនក្នុងទេវលោកតើមានព្រះអរហន្តឬទេក្នុងទេវលោកសព្វថ្ងៃនេះគណានៅក្នុងទេវលោកគឺជាលោកមួយដែលសព្វថ្ងៃនេះមានអាយុច្រើនជាងមនុស្សអញ្ចឹងហើយការដែលបុគ្គលនោះនោះបានសម្រេចមគ្គផលអំពីមនុស្សលោកនេះទៅឲ្យបដិសន្ធិក្នុងទេវលោកនោះក្តីឬក៏បានសម្រេចមគ្គផលក្នុងទេវលោកនោះតែម្ដងក្តីគឺសពថ្ងៃហ្នឹងគឺមានច្រើនណាស់សម្ដីពុទ្ធសាសនានឹងត្រូវអស់អំពីស្រុកមនុស្សនេះយ៉ាងណាក៏ដោយតែនៅក្នុងទេវលោកនោះនៅមានការស្ដាប់ប្រទូលរបស់ព្រះអរិយបុគ្គលហើយនៅបានសម្រេចមគ្គផលជាលំដាប់ហោហែតាំងតពីមគ្គផលឆ្នាក់ក្រោមរហូតដល់មគ្គផលឆ្នាក់លើនឹងគឺជារឿងកបសើមួយហើយនៅក្នុងទេវលោកសព្វថ្ងៃនឹងតទៅមុខយ៉ាងដូច្នេះគឺកណ្ដាលគុណម្ចាស់អាចសម្ដែងសំឧបនិស្ស័យដើម្បីបានជួបនៅព្រះធម៌របស់ព្រះអរិយបុគ្គលដើម្បីនៅក្នុងទេវលោកក៏មិនវង្វេងវិលវល់នៅក្នុងកាមគុណដែលធ្វើឲ្យខ្សោយសតិសម្បជញ្ញៈខ្សោយស្មារតីនោះឡើយនឹងឧបនិស្ស័យមានក៏ជ្រះថ្លាចូលចិត្តគោរពស្ដាប់ព្រះធម៌ដែលព្រះអរិយបុគ្គលសំដែងហើយអាចសន្សំនៅកុសលធម៌ដោយវត្តបរិបត្តិផ្សេងៗហើយបានសម្រេចនៅមគ្គផលបានទៅជាព្រះអរិយបុគ្គលក្នុងទេវលោកអស់អាសវៈកិលេសក្នុងទេវលោកជាប្រខេណាស្រាប់អីក៏បានក្នុងទេវលោកនោះនោះចឹងលើកលែងតែនៅជាបឋជនហើយបានសម្រេចអរូបឈាន
ដល់ទៅចុតិទៅត្រូវបដិសន្ធិក្នុងអរូបព្រំអញ្ចឹងចាត់ទុកថាជាអភពបុគ្គលព្រោះមិនមានភ្នែកដើម្បីបានមើលជាធ្វើធัวមិនមានពិជាដើម្បីបានស្ដាប់ឮសំឡេងទៅធัวក៏ត្រូវនៅជាបឋជនរហូតក្នុងអរូបព្រំនោះអត់រូបប៉ុន្តែបើជាសោតាបញ្ញបុគ្គលហើយហើយបានសម្រាប់អរូបវិធានផងបដិសន្ធិក្នុងអរូបព្រំនោះក៏នឹងបានជាព្រះអរហន្តនៅក្នុងអរូបព្រំនឹងជារឿងឧបនិស្ស័យនៃលោកុត្តរៈប៉ុន្តែបើនៅជាបឋជនមិនអាចបានសម្រាប់នៅលោកុត្តរៈនៅក្នុងអរូបព្រំនោះឡើយនៅក្នុងអរូបព្រំអត់មានសោតាបត្តមៈកើតឡើងទេអញ្ចឹងហើយបើនៅជាបឋជនគឺត្រូវជាបឋជនរហូតអាយុជីវិតក្នុងអរូបព្រំនឹងតរតែចុតិមកបដិសន្ធិក្នុងបញ្ចវការភពនេះសំគួរតាមឧបនិស្ស័យនិងហេតុបច្ច័យទើបអាចដើម្បីបានសម្រេចមគ្គផលហើយមួយទៀតទី4ព្រះសម្មាសម្ពុទ្ធទ្រង់មានវិជ្ជា3មានបពេនិវេសជាដើមតែសាវៈមានព្រះរាហុលជាដើមបានវិជ្ជា3ដែរតើអាចរលឹកជាតិក្នុងកាលអតីតឬដឹងចុតិនិងបដិសន្ធិរបស់សត្វដីបានដូចជាប្រពុតដែរឬទេណាចំពោះវិជ្ជានេះរមែងមានប្រភេទលក្ខណៈប្រព្រឹត្តទៅមិនខុសអីគ្នាទេណាព្រោះជាលក្ខណៈនៃបរមត្តធម៌ណាចំពោះអភិញាណាដែលមានការប្រព្រឹត្តទៅជាបពេនិវេសានុសតិវិជ្ជាឬក៏ចុតោបបាតវិជ្ជាអានឹងក៏មានកិច្ចការងារមានទូនាទីប្រព្រឹត្តទៅដើម្បីរលឹកជាតិមុនបានអញ្ចឹងឬក៏ដឹងអំពីចុតិនិងបដិសន្ធិរបស់សត្វទាំងឡាយបានក្រំតែថាក្នុងការដែលត្រូវដឹងនោះឯងវែងឆ្ងាយអីនឹងយ៉ាងណាអានឹងយើងមិនចាំបាច់ទៅព្រៀបអីជាមួយនឹងព្រះសម្មាសម្ពុទ្ធទេនឹងក្រំតែយើងបានដឹងថាកាលណាបើសាវកនឹងឯងមាននៅទិព្វចក្ខុអានឹងវាអាចដឹងចុតិបដិសន្ធិរបស់សត្វទាំងឡាយដតីដតីផ្សេងៗដែលជាប្រភេទលក្ខណៈនៃអភិញ្ញានោះនោះចឹងហើយចំពោះព្រះសម្មាសម្ពុទ្ធជាអម្ចាស់យើងគ្រាន់តែហេវនីដោយអនុស្សតិថាអនុត្តរោអនុត្តរោអញ្ចឹងទៅព្រះអង្គទ្រង់ប្រសើរទៅដោយគុណទាំងឡាយសព្វគ្រប់មានសីលគុណជាដើមនឹងគឺព្រះអង្គទ្រង់ជាកំពូលនៃបុគ្គលទាំងអស់មិនអាចដើម្បីថាអ្នកណាទៅប្រមាណដឹងក្នុងព្រះគុណរបស់ព្រះអង្គយ៉ាងនេះយ៉ាងនោះបានដែរព្រោះជាពុទ្ធវិស័យនឹងសម្ដីតែព្រះសិរីបុត្រក៏ដោយក៏មិនមានញៀនអីដើម្បីនឹងទៅដឹងព្រះសម្មាសម្ពុទ្ធដោយសពគ្រប់ទេក្រំតែថាមានញៀនអាចដើម្បីនឹងប្រមាណនៅក្នុងគុណរបស់ព្រះសម្មាសម្ពុទ្ធក្នុងអតីតកាលឬក្នុងអនាគតកាលឬបច្ចុប្បន្នកាលនឹងមានការប្រព្រឹត្តទៅដូចគ្នាអីនឹងយ៉ាងណាដោយការប្រមាណក្នុងគុណរបស់ព្រះអង្គនោះនោះតាមដែលព្រះអគ្គសាវកនឹងមានបញ្ញាដ៏លើសលប់ប៉ុន្តែថាឲ្យមានញាណដល់ត្រង់ដល់ចំពោះក្នុងការដឹងគុណព្រះពុទ្ធនោះគឺពុំអាចប្រព្រឹត្តទៅបានឡើយណា
្នឹងគឺមិនមានអ្វីដើម្បីថាឲ្យទៅស្មើនឹងព្រះអង្គទេអញ្ចឹងអាហ្នឹងយើងគ្រាន់តែបានជ្រាបយល់ប្រភេទលក្ខណៈនៃអភិញ្ញាដែលប្រតិនៅក្នុងការរលឹកជាតិបានឬដឹងចុតិបដិសន្ធិរបស់សត្វទាំងឡាយឬក៏ជាអាសវៈកយៈវិជាតនេះគឺបញ្ញាក្នុងអរហត្តម្នាក់ដែលកំចាត់បងនៅអាសវៈកិលេសឲ្យអស់ហ្នឹងគឺថាការអស់អាសវៈកិលេសមិនមានអ្វីខុសគ្នាដែរគ្រប់ទៅព្រះអរហន្តទាំងអស់ហ្នឹងចឹងហើយមានសំណួររបស់លោកយាយខ្ញុំឈ្មោះស៊ីននៅវត្តសំពៅមាសហ្នឹងហើយលោកយាយបានរៀបរាប់ចប់គ្រប់អំពីគុណនៃធម្មទាននឹងដែលមានរឿយរឿយរាល់ថ្ងៃហ្នឹងហើយខាងក្រោយហ្នឹងលោកយាយបានសួរថាខ្ញុំសូមសួរទៅលោកគ្រូថាវិបាកហើយនឹងវេទនាតើដូចគ្នាឬមួយក៏ខុសគ្នាបើខុសគ្នាតែខុសយ៉ាងណាសូមលោកគ្រូជួយពន្យល់ឲ្យដល់ខ្ញុំព្រមទាំងពុទ្ធបរិស័ទទូទៅឲ្យបានដឹងបានយល់ផងណាគូបង្គួរសូមលោកគ្រូអធិស្ឋានណាចំពោះបញ្ហាដែលលោកយាយសួរថាវិបាកហើយនឹងវេទនានឹងរឿងវិបាកហើយនឹងលំបាកនេះជួនកាលយើងប្រើច្រឡំគ្នាបានដែរនឹងអាចក្តីលំបាកនេះលំបាកដោយថាលំបាកកាយលំបាកចិត្តក្នុងការដោះស្រាយបញ្ហាអីមួយឬក៏ធ្វើកិច្ចការងារដោយកម្លាំងកាយបាទស្វាយព្រឹកល្ងាចសັບគ្រប់ចឹងទៅអានឹងវាជារឿងលំបាកនឹងប៉ុន្តែយើងអាចប្រើថាពិបាកបានដែរណាពិបាកនឹងប៉ុន្តែរឿងពោហើយនឹងវោដែលវាផ្លាស់គ្នាបានអញ្ចឹងអាពិបាកហ្នឹងវាដូចគ្នានឹងវិបាកណាវិបាកហើយរឿងវិបាកនេះអានឹងសំដែងដល់ផលរបស់កម្មនឹងវិបាកនឹងវាជាផលរបស់កម្មគឺជានាមធម៌ណាចិត្តនិងចេតសិកនឹងជាផលវិបាករបស់កម្មកាលណាបើយើងពោលទៅលើរឿងវិបាកដែលជាផលរបស់កម្មតែនឹងវាជាធម៌មួយផ្នែកទៅដែលត្រូវសំដែងនៅក្នុងវិបាកាធម្មាហើយចំណែករឿងវិបាកឬក៏លំបាកអានឹងវាជារឿងដែលផ្ទុយអំពីក្តីសុខស្រួលណាអលំបាកហ្នឹងវាផ្ទុយអំពីការសប់ស្រួលយ៉ាងហើយចំណែកវេទនាដែលលោកយាយលើកយកមកសាកសួរគូកងគ្នាជាមួយនឹងវិបាកនោះតំណងជាក្នុងនេះដែលលោកយាយចង់បញ្ជាក់អំពីការលំបាកហើយនឹងទៅជាមួយនឹងវេទនាហើយវេទនាបរមបរានខ្មែរយើងដែលប្រើពាក្យវេទនានឹងមិនបានជាទៀងស្ទាត់អីជាមួយនឹងរឿងវេទនាខណ្ឌនោះទេក៏បាននិយមប្រើមកឲ្យន័យថាជាសេចក្តីលំបាកនឹងផងដែរគឺខ្ញុំលំបាកវេទនាណាស់ចឹងកាលចាប់អាលំបាកនឹងចឹងទៅខ្ញុំវេទនាដល់ហើយគឺសំដៅនៅលើសេចក្តីលំបាកនឹងហើយនឹងអានឹងវាទៅតាមការប្រើប្រាស់នៅពាក្យទាំងអស់ហ្នឹងតាមឃ្លាប្រយោគតាមន័យចិត្តក្តីពីដើមពីចុងអីចឹងមកយើងអាចស្ដាប់យល់បានហើយក៏ប៉ុន្តែកាលណាបើយើងបានចេះនៅក្នុងរឿងវេទនាចឹងទៅក៏យើងដឹងថាជាប្រភេទនៃការសោយអារម្មណ៍
នឹងកាលណាពេលយើងដឹងប្រភេទនៃការសោយអារម្មណ៍ធ្វើឲ្យយើងបានចេះដឹងក្នុងលក្ខណៈនៃបរមត្ថធម៌ការចេះដឹងនឹងវាមានការចម្រើននឹងមិនមែនដូចយើងគ្រាន់តែដឹងថាវេទនានឹងឯងទុកលំបាកយ៉ាងនេះជានោះប៉ុណ្ណឹងហើយក៏ប្រចាំតួខ្លួនឯងនឹងជាអ្នកទុកលំបាកទៅមិនមែននៅតែក្នុងរឿងប្រកែប្រកាំតួខ្លួននឹងឯងជាអ្នកលំបាកលំបិនទេតាមពិតអ្វីដែលសោយអារម្មណ៍ឲ្យដឹងថាជារឿងលំបាកព្រោះទុកវេទនានោះពុំមានជាសត្វជាបុគ្គលអ្វីឡើយក្នុងការសោយអារម្មណ៍នោះឯងហើយគឺជាប្រភេទនៃនាមធម៌យ៉ាងដែលព្រះអង្គទ្រង់លើកយកមកឲ្យជាទីតាំងនៃសតបដ្ឋានវិបស្សនាដើម្បីលះបង់នៃសក្តីប្រកាន់ថាសត្វបុគ្គលទូខ្លួនជាអ្នកសោយនៅអារម្មណ៍ជាទុកជាលំបាកនោះឬថាលំបាកកាយឬក៏មិនសប្បាយចិត្តទុកទោមនស្សនឹងក្នុងការសោយអារម្មណ៍តែប៉ុណ្្នឹងឯងអ្នកសោយផ្សេងអំពីវេទនានឹងទៀតពុំមានឡើយរាល់ការសោយអារម្មណ៍នឹងមិនបានរលឹកមិនបានសិក្សាក៏ជាបច្ច័យនៃការទោមនស្សជាបន្តទៅព្រោះអាស្រ័យសេចក្តីទុកលំបាកនឹងឯងជាបច្ច័យប៉ុន្តែដោយជំនាញស្មារតីអ្វីដែលកំពុងសោយអារម្មណ៍នឹងនោះគឺមិនមែនរូបទេរូបមិនទុកមិនលំបាកមិនឈឺមិនដើម្បីនឹងដឹងក្តៅតិចឈឺចុកចាប់មិនស្រួលមិនសនុកមិនសុខទាំងនេះនោះឡើយណាគ្រប់យ៉ាងគឺរូបជាធាតុមិនដឹងប៉ុន្តែអាស្រ័យនឹងរូបនឹងឯងក៏វាមានធាតុដឹងសោយអារម្មណ៍កើតដែរត្រង់កន្លែងណាទំបីអាស្រ័យនឹងកាយប្រសាទនេះវាមានការកើតឡើងដោយត្រង់ដោយចំពោះក្នុងឋានៈដែលថតថាពៈប៉ះប្រកបនឹងកាយប្រសាទហ្នឹងក៏ប្រកបឡើងជាទុក្ខវេទនាត្រង់កន្លែងហ្នឹងក្នុងឋានៈហ្នឹងតែប៉ុណ្្នឹងហើយក៏កន្លងទៅហ្នឹងដែលជាបរមត្ថធម៌ដូចយើងឈឺក្បាលយើងឈឺធ្មេញយើងឈឺពោះយើងឈឺដៃឈឺជើងអីអញ្ចឹងនឹងគឺជាប្រភេទនៃការសោយអារម្មណ៍ដែលកើតឡើងអាស្រ័យនឹងកាយប្រសាទនឹងប្រកបឡើងកន្លែងណាក៏កន្លងទៅកន្លែងនោះនឹងមានបច្ច័យវាត្រូវកើតប្រកបទៀតបន្តមកទៀតហាក់ដូចជាទុក្ខវេទនានឹងទៀងទាត់ស្ថិតនៅប៉ុន្តែនេះវាជាតំណនៃទុក្ខវេទនាដែលត្រូវកើតបន្តត្រង់កន្លែងនោះនោះដែលយើងឈឺធ្មេញអញ្ចឹងវាមិនមែនទុក្ខវេទនានឹងនៅខិតខេទៀងទាត់ទេវាគ្រាន់តែថាទុក្ខវេទនានឹងវាមានបច្ច័យកើតបន្តឡើងត្រង់កន្លែងនឹងនឹងក៏ប៉ុន្តែពិតមែនតែត្រង់កន្លែងនឹងខ្មិញមួយនឹងប៉ុន្តែមិនមែនជាទុក្ខវេទនានៃទុក្ខវេទនាអតីតទេនឹងត្រង់កន្លែងនឹងមែនប៉ុន្តែទុក្ខវេទនាអតីតបានកន្លងទៅហើយទុក្ខវេទនាបច្ចុប្បន្នកំពុងប្រកបនៅដូច្នេះគឺវាត្រូវដីឡែកអំពីគ្នារវាងអតីតនិងបច្ចុប្បន្ននេះនឹងអញ្ចឹងបានឃើញសង្ខារធម៌ដែលកើតឡើងនោះព្រោះអាស្រ័យបច្ច័យហើយវាមានតំណគ្នាយ៉ាងណាប៉ុន្តែវាមិនមែនជារបស់ដែលទៀងទាត់ឡើយក្នុងការសោយអារម្មណ៍រឿយរឿយគឺដោយអំណាចនៃវេទនានោះឯងមានផស្សៈនឹងជាបច្ច័យតតគ្នាសេចក្តីដឹងខ្លួនក្នុងការសោយអារម្មណ៍គ្រប់គ្រាគ្រប់ពេលវេលាមិនថាទោមនស្សផ្លូវចិត្តទេសតិក៏រលឹកបានឃើញការសោយអារម្មណ៍នោះពុំមែនជាសត្វបុគ្គលការសប្បាយការរីករាយអីនឹងយ៉ាងណាជាប្រកបដោយសត្វថ្ងៃហ្នឹងក្តីស្ងប់ស្ងាត់
តាមផ្លូវចិត្តប្រព្រឹត្តទៅក្នុងការឃើញច្បាស់នៅនាមធម៌ដែលកំពុងមានកិច្ចសោយអារម្មណ៍នោះនោះក៏ឃើញថារកសັດក៏គឺដើម្បីជាអ្នកដឹងខ្លួនដើម្បីជាអ្នកសោយដើម្បីជាអ្នកទទួលអារម្មណ៍ក្នុងលោកពុំមាននឹងគឺជាសតបឋានដែលបានអប់រំរឿយរឿយឃើញបរមត្តធម៌ដែលកើតឡើងនេះគឺការដែលត្រូវសិក្សានៅក្នុងរឿងវេទនាមានសុខវេទនាមានទុក្ខវេទនាឬក៏អទុក្ខមសុខវេទនាគឺវេទនាដែលល្អិតជាងគេណាអទុក្ខមសុខវេទនាហ្នឹងគឺថាមានប្រភេទលក្ខណៈមិនជាសុខមិនជាទុក្ខឡើយប៉ុន្តែនឹងហើយជាទូសោយនៅអារម្មណ៍ផងដែរមិនដឹងជាប្រកាន់វេទនាណាមួយថាជាទូខ្លួនឡើយហើយបើវេទនាទាំង3នឹងឯងរលត់អស់ទៅដោយប្រការណានោះពីក្តីដឹងខ្លួនថាអញក្នុងសាកសពក្នុងរូបធម៌នេះពុំមានឡើយនឹងបើអញ្ចឹងគួរនឹងឃើញថាសពថ្ងៃនឹងមានខ្លួនយើងជាអ្នកទទួលនៅវេទនាដែរឬទេបើសិនជាមានខ្លួនយើងអ្នកទទួលសពអ្នកទទួលទុក្ខនោះម្លេះសំវេទនារលត់អស់ទៅក៏នៅដឹងខ្លួនថាអញអញក្នុងសាកសពក្នុងរូបធម៌ដោយមិនមានវេទនាដូច្នេះតាមពិតប្រក្តីសពថ្ងៃនៃជីវិតនេះវាអត់មានខ្លួនយើងជាអ្នកទទួលនៅវេទនាទេតែវេទនាខណ្ឌកើតមានព្រោះអាស្រ័យផស្សៈជាបច្ច័យនិងព្រោះអាស្រ័យបច្ច័យផ្សេងផ្សេងទៀតប្រកបតែប្រភេទលក្ខណៈនៃវេទនានោះប៉ុណ្ណោះនេះគឺជាវេទនានុបស្សនាសតិប្បដ្ឋាននិងឃើញការប្រព្រឹត្តទៅនៃបរមត្តធម៌ក្នុងជីវិតប្រចាំថ្ងៃកណាគុណចាស់ញាតិញោមអាស្រ័យការអប់រំចម្រើនបញ្ញាក៏បានជ្រាបនៅប្រភេទនៃនាមធម៌ដែលប្រព្រឹត្តទៅក្នុងការសោយអារម្មណ៍ក្នុងការចាំអារម្មណ៍ផ្សេងៗតែ